ញើសខៃបសង្ខៃបន្តិចឲ្យឆាប់ចប់អឺថ្ងៃនេះប្រធានរបတ်គ្រូមហាជុំបាននិយាយលើកឡើងអំពីជោគៈវិសនាឆ្នាំទាំង5ជោគវិសនាឆ្នាំទាំង5ដែលមានជោគចេតាស្ថិតនៅក្នុងធាតមាសនិងពងជាស្ដាច់ចាក់ប្រចាំឆ្នាំខาลនេះបាទអញ្ចឹងឆ្នាំមាន5ណា 5ឆ្នាំសំខាន់សំខាន់សម្រាប់កូនចៅដែលកើតនៅក្នុងឆ្នាំខាលនឹងអ្នកដែលមានឆ្នាំទាំង5ហើយនៅក្នុងឆ្នាំខាលនេះនាយយីរួមឆ្នាំ2022នេះលោកអ្នកនឹងមានគេហៅថាធៀបមាសហើយនឹងសម្បត្តិស្ដេចណាបាទលោកអ្នកនឹងមានគេហៅថាធៀបមាសហើយសម្បត្តិស្ដេចហើយបងប្អូនប្រយ័ត្នទៅរាប់ជូតឆ្លើខាលថោះរោងបន្សាញ់ហើយសູ່គ្រូមហាជុំថាភាសាញ់ធៀបឈើឧទាហរណ៍អញ្ចឹងណា ហើយហេតុអីបានលោកអ៊ឹមមហាជុំថាធៀបមាសខ្ញុំឧទាហរណ៍ណាមែនទេក៏បងប្អូនខ្ញុំច្រឡំព្រោះខ្ញុំមើលជូននេះខ្ញុំមើលតាមក្បួនហុងសុយបរាណបាទហុងសុយបរាណហើយហុងសុយសម័យអត់មើលទេព្រោះខ្ញុំអត់ចេះហុងសុយសម័យខ្ញុំអត់ចេះទេបាទហុងសុយវចិះសាស្ត្រនោះខ្ញុំតាំងខ្លួនថាអត់ចេះហ្មងខ្ញុំចេះហុងសុយបរាណប៉ុន្តែហុងសុយបែបវចិះសាស្ត្រក៏ខ្ញុំបានរៀនដែរខ្ញុំចូលសិក្ខាសាលាអីដូចគ្នាហ្នឹងប៉ុន្តែខ្ញុំអត់ចេះហ្មងទៅវាស្រ បាទបើចុះសពអីអីរៀបដីរៀបអីហ្នឹងយឹងកហើយយឹងហងសុយចេះបាទចេះចេះណាស់ប៉ុន្តែឥឡូវមកកុំតវាច្រើននិយាយអំពីឆ្នាំទាំង5ណាស់ដែលនៅក្នុងឆ្នាំខាលហ្នឹងហងសាចិនឆៃគេបានទ ೀಯ ហីបាទចិនឆៃគេបានទ ೀಯ ហីគេថាអឺជាឆ្នាំដែលមានជោគជាតាថត់នៅក្នុងធាតមាសហើយនឹងពងជាស្ដាច់ចាក់ប្រចាំឆ្នាំខាលមួយឆ្នាំពេញណាហើយឆ្នាំទាំងអស់មាន5 ឲ <coughs> ្យបងប្អូនទាំងអស់ពិតជាឆ្ងល់ថាគ្រូមហាចំឆ្នាំណាខ្លោះឆ្នាំទាំង5នឹងអញ្ចឹងបីយងតាមក្បួនរបស់ហុងស៊ុយចិនបុរាណយងតាមការគុណគូរបស់គ្រូមហាចំបានបញ្ជាក់ថាបងប្អូនកូនក្មួយទាំងអស់ដែលកើតក្នុងឆ្នាំទាំង5អញ្ចឹងឆ្នាំទាំង5នឹងខ្ញុំសូមលាក់សិនខ្ញុំអត់ទាន់ប្រាប់ទេខ្ញុំនឹងប្រាប់បន្តិចទៀតខ្ញុំនឹងប្រាប់ម្ដងមួយម្ដងមួយណា ខ្ញុំខ្លាចប្រាប់5ទាំងអស់ទៅបងប្អូនរត់ចោលខ្ញុំអស់ចឹងខ្ញុំនឹងប្រាប់ថាឆ្នាំទាំង5ហ្នឹងឆ្នាំទាំង5ហ្នឹងគឺពួកគេថឹតនៅជោគជាតាមួយគេហៅថាថឹតនៅក្នុងធាតមាសហើយពងរបស់ពួកគេគឺជាស្ដេចចាក់ប្រចាំឆ្នាំខានល្អមែនទែនណាបាទអ្នកទាំងអស់នោះគឺជាមនុស្សដែលមានចិត្តល្អហើយពួកគេក៏ជាមនុស្សដែលចូលចិត្តនិយមការងារល្អ បាទហើយពួកគេក៏ជាមនុស្សដែលមានប្រជាប្រយោជន៍ខ្លាំងក្នុងចំនួនមនុស្សទាំងឡាយហើយពួកគេគឺស្ថិតនៅគេហៅថាច وق វាសនារបស់គេសម្រាប់ឆ្នាំ2022ឬក៏ឆ្នាំខាល់នេះស្ថិតនៅលើរិះស័យលំដាប់កំពូលបាទហើយពួកគេទាំងអស់នេះគឺជាគេហៅថាអ្នកមានភាពស្មោះត្រង់នៅក្នុងជីវិត អ្នកមានសច្ចធម៌យុត្តិធម៌ហើយទេវតានឹងតាំងជួយពួកគេឲ្យសម្រេចបានជោគជ័យនៅក្នុងឆ្នាំខាលឆ្នាំ2022នេះបងប្អូនទាំងអស់ឆ្ងល់ទេគ្រូមហាជុំថាឆ្នាំទាំង5ហ្នឹងគឺជាឆ្នាំអីគេខ្លះឆ្នាំទាំង5ហ្នឹងគឺជាឆ្នាំអីគេខ្លះអញ្ចឹងលោកគ្រូរំឥទ្ធជូនតែម្ដងណាបាទតាមទំលាប់វល់ដងលោកគ្រូអាចដែរប្រាប់ឆ្នាំទាំង5ហ្នឹងសរុបទេព្រោះខ្លាច់ប្រាប់5ឆ្នាំទាំង5ហ្នឹងសរុបទៅខ្លាច់បងប្អូនកូនក្មួយ ពេល uhm ដឹងឆ្នាំហើយរត់ចោលលោកគ្រូឥឡូវនេះលោកគ្រូលំអិតឆ្នាំទី1ឆ្នាំទី1ណាបងប្អូនចាំឆ្លូវចាំឆ្លូវណាបងប្អូនណាបាទឆ្នាំឆ្លូវបើនិយាយពីឆ្នាំខ្មែរយើងណាបងប្អូនឆ្នាំឆ្លូវបើនិយាយអំពីឆ្នាំខ្មែរ ឆ្នាំឆ្លូវមកនិយាយពីផ្នែកធៀបដីហ្នឹងបងប្អូនឆ្លូវនិយាយពីផ្នែកធៀបដីឯងប៉ុន្តែនៅក្នុងឆ្នាំខាលនេះតួបីអ្នកឯងដីក៏ដោយអ្នកឯងមាសក៏ដោយអីក៏ដោយប៉ុន្តែការគុណគូទៅគឺឃើញថាធៀបមាសឃើញថាធៀបមាសឲ្យពងស្ដាច់ចាក់អញ្ចឹងកូនចៅដែលកើតឆ្នាំឆ្លូវខ្ញុំមានលេខសម្ងាងឲ្យណាបាទមានលេខសម្ងងឲ្យកូនចៅដែលកើតឆ្នាំឆ្លូវលេខសម្ងាងគឺលេខ268 គោលចៅទាំងអស់នៃកើតឆ្នាំឆ្លូវគឺលោកអ្នកមានសម្បត្តិមានសម្បត្តិស្ដាច់ចាក់ធៀបជាធៀបមាសសម្រាប់ឆ្នាំខាលនេះតាមក្បួនហុងសុយបោះចិនបុរាណអញ្ចឹងបងប្អូនចង់បានលៀបចង់បានជ័យបងប្អូនខមមិនលេខ268បងប្អូនខមមិនលេខ268ណាហើយแชร์វីដេអូលោកគ្រូមហាជុំមួយដាក់លេខ268 ណាស់ឆ្នាំឆ្លូវធៀបដីបន្តែហុងសួយឆ្នាំ2022ឆ្លូវធៀបមាសខមិនលេខ268សែវវីដេអូលោកគ្រូមហាជុំដាក់លេខ268មនុស្សឆ្នាំឆ្លូវជាមនុស្សមួយដែលចូលចិត្តនិយាយត្រង់មនុស្សឆ្នាំឆ្លូវជាមនុស្សមួយដែលឈ្លាវឆើបន្តិចបន្តែជាមនុស្សមួយដែលនៅក្នុងឆ្នាំ2022នេះគឺជាឆ្នាំមួយដែលមានរិះសីដល់កំពូល គឺជាឆ្នាំមួយដែលមានរាសីដល់កម្ពុលអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវបើសិនជាមានឧបសគ្គការងារណាពីឆ្នាំចាស់ចូលមកដល់ឆ្នាំថ្មីឆ្នាំ2022នេះលោកអ្នកនឹងផុតគ្រប់រឿងរ៉ាវទាំងអស់លោកអ្នកនឹងផុតគ្រប់រឿងរ៉ាវទាំងអស់ហើយលោកអ្នកនឹងទទួលបាននៅលៀបទទួលបាននៃជ័យលោកអ្នកបើធ្វើការជាមន្ត្រីរាជការនៅក្នុងឆ្នាំ2022លោកអ្នកនឹងឡើងប៉ុនឡើងស័ក្តិឡើងឋានៈឡើងតួនាទីលោកអ្នកនឹងឡើងកិត្តិយសមាន មុខមានมอดបើលោកអ្នកជារកស៊ីលោកអ្នកបកកោការងារអ្វីតំណែងជួយដូអ្វីអ្វីគ្រប់យ៉ាងក៏នឹងទទួលបានផលចំណេញបាទគូស្នាយមានភាពផ្អែមល្ហែមជាមួយគ្នាស្រឡាញ់គ្នាបាទលោកអ្នកនឹងคล้ายទៅជាមនុស្សមួយដែលមានទឹកមាត់ប្រៃនិយាយទៅកាន់អ្នកនតីដែលនៅជុំវិញខ្លួនគេស្ដាប់ឲ្យបងប្អូននឹងคล้ายទៅជាបុគ្គលមួយដែលមានប្រជាប្រយោជន៍ឲ្យបងប្អូននឹងទទួលលៀបបន្ថែមទៀត សមាអ្នកកើតក្នុងឆ្នាំឆ្លូវច្រឡោះពីចូលឆ្នាំខ្មែរហើយអ្នកកើតឆ្នាំឆ្លូវគឺអវ័យអវ័យគ្រប់យ៉ាងនឹងល្អមកណានឹងល្អមកណាពណ៌សម្ដាងសម្រាប់អ្នកកើតឆ្នាំឆ្លូវគេឲ្យពាក់ពណ៌ស្វាយណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំឆ្លូវលេខសម្ដាងលេខ268ពណ៌សម្ដាងពណ៌ស្វាយលោកអ្នកនឹងមានលៀបមានជ័យលោកអ្នកនឹងប្រាថ្នាអ្វីបានសម្រេចដូចក្តីបំណងបំពេញប្រាថ្នារិះស័យរបស់លោកអ្នកឆ្នាំនេះគឺឡើងដល់កំពូលភ្នំណា ធៀតរបស់លោកអ្នកគឺធៀតមានសម្បត្តិលោកអ្នកគឺជាសម្បត្តិស្ដេចច័កកាលណាលោកអ្នកបានសម្បត្តិស្ដេចច័កហើយបើតាមធម៌ព្រះគឺលោកអ្នកអាចហោះបានអាចហើរបានអាចធ្វើអីបានទាំងអស់អញ្ចឹងសម័យឥឡូវនេះលោកអ្នកអត់អាចហោះអត់អាចហើរបានទេលោកអ្នកអត់អាចហោះអត់អាចហើរបានទេប៉ុន្តែ លោកអ្នកនឹងមានប្រភពលคล้ายទៅជាអ្នកមានលោកអ្នកធ្វើការងារអ្វីក៏នឹងទទួលបានលៀបបានជ័យលោកអ្នកនឹងធ្វើអីក៏បានបានសម្បកបដែរសម្រាប់អ្នកកើតឆ្នាំឆ្លូវអញ្ចឹងឆ្នាំឆ្លូវគឺជាឆ្នាំមាសឆ្នាំប្រាក់ឆ្នាំពេជ្រសម្រាប់ឆ្នាំ2022នេះបងប្អូនតាំងប្រាថ្នាអីបានជោគជ័យបងប្អូនធ្វើអីក៏បានជោគជ័យគឺបានជោគជ័យគ្រប់យ៉ាងទាំងអស់អ្នកកើតឆ្នាំឆ្លូវប៉ុន្តែមិនមែនគ្រូមហាជុំប្រាប់ឲ្យថាអូ កាច់ឆ្នាំឆ្លូវហើយអ្វីៗល្អហើយធ្វើអីខ្វះការពិចារណាធ្វើអីអត់បានការវិភាគសាធ្វើអីអត់គិតឲ្យຫມាត់ច្បတ်ក៏មិនបានដែរយើងត្រូវគេថាអាគមផ្សំអាយុបងប្អូនជឿផងហើយបងប្អូនខំប្រឹងខ្លួនឯងផងណាបើមិនជួយខ្លួនឯងទេទេវតាអត់ជួយខ្លួនឯងទេអត់ជួយយើងបានទេអញ្ចឹងយើងខិតខំប្រឹងប្រឹងទាំងអស់គ្នាបាទបងប្អូនខំប្រឹងទាំងអស់គ្នាប្រឹងខ្លួនយើងផងហើយនឹងរីស័យយើងឡើងទៀតគឺ យើងនឹងคลายទៅជាគេហៅថាល្អពេញមកជីវិតហ្នឹងមិនមែនតាំងមកឆ្នាំទេចឹងខំប្រឹងណាស់មិនមែនរ iesaï បើកល្អហើយអត់រកស៊ីអីមកប្រទូគ្រូមហាជុំថាគ្រូមហាជុំមិនដឹងជាប៉ាកែស្អីទេទាយឲ្យអញថាមានមានអញដេកចាំមកឆ្នាំហ្នឹងអត់មានសោះប្រយ័តប្រយ័តឲ្យមែនតែនចឹងប្រឹងប្រែងជួយខ្លួនឯងខ្លះផងទី2ឆ្នាំរោងទី2ឆ្នាំរោងឆ្នាំរោងគឺជាឆ្នាំ ទី2ក្នុងចំដោមឆ្នាំទាំង5នៅក្នុងឆ្នាំ2022ឬក៏ឆ្នាំខ াল នេះដែលមានលៀបជ័យដែលមាននៅសក្តីសុខសក្តីចម្រើនដែលទទួលបានងៅហេងបាទលេខសំឡងសម្រាប់កូនចៅដែលកើតនៅក្នុងឆ្នាំរោងលោកអ្នកនៅក្នុងឆ្នាំ2022នេះលោកអ្នកនឹងឆ្លៃទៅជាគេហៅថា មនុស្សធាតមាសសម្បត្តិស្ដេចលោកអ្នកដែលជួបនៅរឿងអកុសលរឿងលំបាកទាំងអំបានកាល២ឆ្នាំចាស់ចូលមកដល់ឆ្នាំថ្មីចូលឆ្នាំខាលលោកអ្នកនឹងមានលៀបមានជ័យលោកអ្នកនឹងទទួលបានសុខចម្រើនលោកអ្នកដែលកើតឆ្នាំរោមសូមលោកអ្នកខំមិនលេខ128 លោកអ្នកកើតឆ្នាំរងលោកអ្នកខំមិនលេខ128អ្នកកើតឆ្នាំរងជាមនុស្សមួយដែលពូកាយឆេវឆៅជាមនុស្សមួយគេហៅថាចិត្តស្រាលឆាប់ខឹងឆាប់បាត់ឆេវឆៅប៉ុន្តែជាមនុស្សមួយដែលចូលចិត្តជួយអ្នកដទៃជាមនុស្សមួយដែលចូលចិត្តជួយអ្នកដទៃនិយាយពីឆ្នាំរងទុក្ខハវេទនីមានសពមានដោយសារតែអត់មានលុយចូល មានដោយសារមានទុក្ខវេទនានឹងគឺដោយសារតែអត់មានលុយចូលអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវសូមឲ្យលោកអ្នកខមមិនលេខ128លោកអ្នកខមមិនលេខ128លោកអ្នកស៊ែវីដេអូលោកគ្រូមហាជុំឲ្យដាក់លេខ128អញ្ចឹងកូនចៅដែលកើតឆ្នាំឆ្លូវទាំងអស់នឹងមានលាភមានជ័យកូនចៅដែលកើតឆ្នាំអស់សំតោសសូរីដាស់ចាំរងខ្ញុំសំតោសណា ឆ្នាំរងណាគំចឡំឆ្នាំឆ្លើហើយឥឡូវចូលដល់ឆ្នាំរងលោកអ្នកដែលកើតឆ្នាំរងនឹងមានលៀបមានជ័យលោកអ្នកនឹងទទួលបាននៅហេងណាបាទលោកអ្នកដែលចិត្តឈើឆៅឆាប់ខឹងគឺវាអាចបាត់ដោយសារការអត់ធ្មត់រឿងរាវឥតមានចំណូលឥតមានលុយចូលកូននឹងលុយចូលមកវិញលែងគេហៅថា លេងលំបាក់ទៀតហើយឆ្នាំ2022ហ្នឹងជាពិសេសចូលឆ្នាំខ្មែរខែ4ខែ5ហ្នឹងទៅឯងលោកអ្នកកើតឆ្នាំរោងគឺល្អឡើងវិញមានលៀបមានជ័យពណ៌សំអាងសម្រាប់អ្នកកើតឆ្នាំរោងគឺពណ៌លឿងពណ៌សំអាងសម្រាប់អ្នកកើតឆ្នាំរោងគឺពណ៌លឿងពណ៌សំអាងអ្នកកើតឆ្នាំរោងគឺពណ៌លឿង អញ្ចឹងកូនចៃដែលកើតឆ្នាំរោងចាំឲ្យច្បាស់ណាចូលមកដល់ឆ្នាំខាលភ្លាមលោកអ្នកនឹងទទួលបានលៀបជ័យលោកអ្នកនឹងទទួលបានសក្តិសិទ្ធិគ្រប់ប្រការរិស្សីរបស់លោកអ្នកស្ដេចនិករាជនឹងនាំលោកអ្នកឲ្យទៅជួបនៅមនុស្សល្អឲ្យទៅជួបនៅមនុស្សដែលមានអត្តមប្រយោជន៍អាចយឹតយោងយើងអាចនាំយើងឲ្យរោគស៊ីបណ្ដាក់តុនបាទឲ្យរោគស៊ីបណ្ដាក់តុនបានការងារល្អហើយនឹងជោគជ័យ បាទម៉ាក់អាពេជ្រអ៊ុតសក់លោកគ្រូទីថាឆ្នាំវកមានកាដូគឺបានពុតមែនឈុតណាស់លោកគ្រូបាទអរគុណកូនអរគុណជូនពរឲ្យកូនកាន់តែជោគជ័យបន្ថែមទៀតបាទឈនសរ៉ាន់អរគុណលោកគ្រូបាទបាទតាអ្នកកើតឆ្នាំរោងខែមុនលេខ128ព ò សំឡងគឺព ò លឿងលោកអ្នកដែលកើតឆ្នាំរោងលោកអ្នកមានលៀបមានជ័យឡើងវិញឲ្យរីស័យឡើងខ្ពស់ឲ្យ ល not... so so ្អហ so ើយណាមានលុយមានកាក់ចូលវិញហើយណាសម្រាប់ឆ្នាំ2022គឺពីខែ4អឺពីខែ5តទៅរហូតតរដល់ផុតឆ្នាំខาลណាអ្នកកើតឆ្នាំរោងណាគឺជោគជ័យគឺសុខចម្រើនគឺនឹងមានពលលិរះស្មីឡើងមកវិញហើយទី3អ្នកកើតឆ្នាំមែឆ្នាំមែគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង5ដែលមានសម្បត្តិជាស្ដេចចា ដែលមានសម្បត្តិជាស្ដេចចាក់ហើយមានធាតជាធាតមាសអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំមម៉ែកូនចៅខមមិនលេខ246កូនចៅខមមិនលេខ246កូនចៅខមមិនលេខ246កូនចៅដែលកើតឆ្នាំមម៉ែ ស ोम កូនចៅខំមិនលេខ246ផ្កាសំងាំងរបស់កូនចៅដែលកើតឆ្នាំមម៉ែគឺផ្កាក្រហមឆ្នាំមម៉ែនិយាយពីឆ្នាំកឡុងទៅលោកអ្នកមិនសូវទទួលបានលៀបជ័យប្រហែលនេះប៉ុន្តែចូលមកដល់ឆ្នាំថ្មីឆ្នាំខាលនេះឥឡូវនេះសល់តែ10ថ្ងៃទៀតទេចូលឆ្នាំខ្មែរក្រោយពីចូលឆ្នាំខ្មែរហើយទេវតាយាងចុះមកព្រឹបអ្នកកើតឆ្នាំមម៉ែរៀបស َيْ ចាប់ផ្ដើមឡើង បាទឡើខ្លាំងមែនតើអញ្ចឹងបើសិនជារីសសៃឡើហើយអ្នកកើតឆ្នាំមិញសូមឲ្យខមមិនលេខ246សូមឲ្យអស់លោកអ្នកខមមិនលេខ246បងប្អូនអឺแชร์ហើយដាក់លេខ246បងប្អូនប្រើពណ៌ក្រហមបងប្អូនប្រើពណ៌ក្រហមគឺជាពណ៌ដែលមានលៀបមានសំណាងសម្រាប់បងប្អូនកូនក្មួយទាំងអស់ ឆ្នាំមកແມ່គឺដល់ពេលហើយដែលបងប្អូនទទួលបានលៀបទទួលបានជ័យដល់ពេលហើយដែលបងប្អូនកូនខ្មួយដែលបងប្អូនកូនខ្មួយខ្ល ਾਇ តាជាអ្នកមានហើយអ្វីអ្វីដែលតាំងតែងទាំងអស់នឹងวินិះសាបសាបសូនទៅរឿងជោគជ័យ រឿងការងារល្អៗនិងមកដល់សម្រាប់ខ្លួនយើងដែលកើតឆ្នាំមិថុនាអញ្ចឹងកូនប្រុសស្រីដែលកើតឆ្នាំមិថុនាតែជាឆ្នាំទី3ក្នុងចំណោមឆ្នាំសំណាងទាំង5នៅក្នុងឆ្នាំខាលនេះលោកអ្នកខមមិនលេខ246លោកអ្នកប្រើពណ៌ក្រហមប្រចាំឲ្យច្បាស់បន្តិចហើយលោកអ្នកនឹងទទួលបាននៅអវ័យដែលហៅថាលៀបជ័យរិះស័យបើក លោកអ្នកនឹងឆ្លាយជាមនុស្សដែលមានប្រជាប្រយ Ệ ជន៍ស្នេហាល្អគប់ស្កើនាយីរួមមិននាយីច្រើនថាល្អតែម្ដងណានាយីរួមមិននាយីច្រើនគឺល្អតែម្ដងគ្រូមហាជុំខ្ញុំឆ្នាំមម៉ែបើឲ្យពាក់កំហំខ្ញុំពាក់កំហំរាល់ថ្ងៃគេមិនថាខ្ញុំស្គួតខ្ញុំថាអត់ទេមួយអាទិត្យមាន7ថ្ងៃអញ្ចឹងពាក់កំហំ3ថ្ងៃទៅ4ថ្ងៃទៀតពាក់ពណ៌អីផ្សេងពណ៌ទៅសំខាន់ឲ្យតែកំហំនឹងច្រើននោមលៀបច្រើនហើយឬមួយក៏ទៅសំភិះការងារ ទៅសំភារកាងាទៅជួបច ਵਾਈ នាយចង់ឡើងបនស័កទៅពឹងពែកគេចរចាមុខចំនួនជួយដោអូខេកូនចៅគឺពែកអាយកោហមទៅអ្នកកើតឆ្នាំមម៉ែទទួលបានលៀបទទួលបានជ័យសុខសบายសុខចម្រើនហើយទី4ទី4កូនចៅកើតឆ្នាំចទី4កូនចៅកើតឆ្នាំចអ្នកកើតឆ្នាំចលេខសម្ងាង901ពណ៌សម្ងាងទឹកបិច កូនចៅដែលកើតឆ្នាំចសូមកូនចៅខមមិនលេខ240លេខ901ពណ៌សំឡាងគឺពណ៌ទឹកបិចកូនចៅដែលកើតឆ្នាំចសូមខមមិនលេខ901ពណ៌សំឡាងគឺពណ៌ទឹកបិចពណ៌សំឡាងពណ៌ទឹកបិចខមមិនលេខ901ឆ្នាំចជាឆ្នាំទី4ក្នុងចំណោមឆ្នាំទាំងអស់ដែលមានសំឡាងគឺឆ្នាំដែលមានធៀបមាស ឆ្នាំដែលមានគេហៅថាពងជាស្ដេចចាអញ្ចឹងឆ្នាំចររឿងរាវវេទនីប្រត់ប្រះនិរិយបែកបាក់ប្តីប្រពន្ធបែកបាក់សងសារុកស៊ីអត់មានរិស័យมันល្អគេមើងងាយឆ្វេងស្ដាំគេមិនយល់ចិត្តកាលពីឆ្នាំចាស់ចូលមកដល់ឆ្នាំថ្មីឆ្នាំខาลគឺបងប្អូននឹងឡើងរិស័យមកវិញហើយបងប្អូននឹងឡើងលៀបឡើងចៃមកវិញហើយ សត្វឆ្កែមាសនោមសំណាងនឹងនោមឌួងចិត្តារិះស័យរបស់បងប្អូនឲ្យឡើងដល់កំពូលភ្នំផុតលេខហើយបងប្អូននឹងមានលៀបមានជ័យបងប្អូនប្រាថ្នាអ្វីនឹងបានខ្លាយទៅជាបំងពំប្រាថ្នារឿងរ៉ាវដែលអសកម្មរឿងរ៉ាវដែលកក់ស្ទះកាលពីឆ្នាំចាស់កន្លងទៅអ្នកកើតឆ្នាំចរនឹងទទួលបានជោគជ័យមកវិញអ្នកដែលផ្ពាន់ដល់គូកូននឹងដល់គូអ្នកដែលគេហៅថាមានបញ្ហាលំបាកក្នុងជីវិត ក៏នឹងមានភាពល្អប្រសើរឡើងវិញអ្នកកើតឆ្នាំចរអញ្ចឹងបើសិនជាចង់បានភាពល្អប្រសើរចង់បានភាពសនុកសកស្រួលចង់បាននៅដំណោះស្រាយល្អល្អសូមខមមិនលេខ901ហើយแชร์វីដេអូលោកគ្រូមហាជុំ1ដាក់លេខ901នោះបងប្អូនកូនក្មួយនឹងទទួលបានលៀបទទួលបានជ័យនិងទទួលបានសុខទទួលបានសំណងបន្ទាប់មកទៀតឆ្នាំកូនពៅគេដែលជាឆ្នាំទី5 ដែលជាឆ្នាំមួយគេហៅថាមានមហារិយស័យខ្ពស់អត់លួសឆ្ងាយក្នុងឆ្នាំខาลហើយជាឆ្នាំមួយដែលមានសម្បត្តិស្ដេចមានធាតមាសដូចគ្នាគឺបងប្អូនកូនក្មួយដែលកើតឆ្នាំកុលឆ្នាំកុលកូនចៅប្រុសស្រីបើដឹងខ្លួនថាខ្លួនឯងកើតឆ្នាំកុលហើយចង់បានលៀបបានជ័យបងប្អូនខមមិនលេខ691លេខ691ពីព្រោះថាលេខ691នេះ គឺជាលេខដែលជាលេខងំសំនាងសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំកុលលេខ5191លេខ691 691ពណ៌សំនាងដែលកូនចៅកើតឆ្នាំកុលគឺពណ៌ផ្ទៃមេឃអ្នកកើតឆ្នាំកុលជាមនុស្សមួយឆាប់អន់ចិត្តនិយមច្រើនបន្តិច691ណាជាមនុស្សឆាប់អន់ចិត្តនិយមច្រើនបន្តិចអ្នកកើតឆ្នាំកុល ប៉ុន្តែរឿងរ៉ាវអកុសលដែលកើតឡើងរៀងស្ទះកាលពីឆ្នាំចាស់កន្លងទៅលោកអ្នកនឹងคลายទៅជាឆ្នាំមួយឥឡូវនេះមកវិញមានលៀបមានជ័យសុខសប្បាយហេងឆ្នាំកុលឆុង50%ឆ្នាំខាលឆុងឆុងទៅកុំខ្វល់ឆលឆលទៅកុំខ្វងឆលកុំខ្វងឆុងកុំខ្វល់លោកអ្នកនឹងទទួលបានលៀបទទួលបានជ័យសម្រាប់ឆ្នាំថ្មី2022នេះហើយ លោកអ្នកនឹងទទួលបានលៀបទទួលបានជ័យទទួលបានសពចម្រើនស័កស័តជ្រូកមាសគឺជាជ្រូកនោមសំណាងគឺជាជ្រូកកាត់សួយគឺជាជ្រូកនោមហេងគឺជាជ្រូកនោមលុយមហាសាលឲ្យបងប្អូនអញ្ចឹងអ្នកដែលកើតឆ្នាំកុលគឺបងប្អូនកូនក្មួយនឹងទទួលបាននៅមហាលៀបមហាជ័យឲ្យបាទនៅក្នុងឆ្នាំ2022ឆ្នាំខាលនេះ ចឹងអ្នកកើតឆ្នាំកុលឈប់ព្រួយឈប់អារម្មណ៍សាត់ជ្រុះមាសនិងនាំឌួងចិត្តារីស័យរបស់បងប្អូនកូនក្មួយឲ្យឡើងខ្ពស់ដល់អាកាសស្វេហាឲ្យឡើងខ្ពស់ដល់ឋានលើឲ្យបងប្អូននឹងមានរីស័យខ្ពស់ល្អជោគជ័យនៅក្នុងជីវិតលេខសម្ងាងររបស់បងប្អូនកូនក្មួយដែលកើតនៅក្នុងឆ្នាំកុលកូនពើគេ គឺលេខ691ពัวសំណាងគឺពัวផ្ទៃមេ។លោកគ្រូពាកអាយពាកខៅពัวផ្ទៃមេរាល់ថ្ងៃមែនទេគិតតែពាកអាយទេ។ប៉ុន្តែកុំពាករាល់ថ្ងៃពេកអត់អីទេយ៉ងយ៉ងគេហៅថាទៅជួបថៅកែចង់បានឡើងប៉ុនស័កចង់និយាយការងារអីអីពាកអាយផ្ទៃមេទៅ។ទៅសំភារការងារនិយាយពัวផ្ទៃមេទៅ។អ வை អ வை គ្រប់យ៉ាងនឹងមានលៀបមានចិត្តសុខសប្បាយហេងហេង។ សូមយ៉ាប់ឆ្នាំខាលនេះពេញមួយឆ្នាំបន្តងាយហើយងាយទៀតងាយហើយងាយទៀតបងប្អូនណាចង់បានលៀបចង់បានជ័យកុំ দেই ចាំផឹងផែងរោស៊ីបន្ថែមផងខ្ញុំខ្លាចបែកឹកតើលោកគ្រូមហាជុំគ្រូមហាជុំឲ្យអញថារិស័យអញឡើងខ្ពស់ហើយ ចឹងឥឡូវហ្នឹងអញឯងមិនបាច់ប្រឹងរក CI ទេណោះអញដឹងថាមានហើយអត់ទេណាអត់បានទេប្រឹងរកប្រឹងរកហើយមានចូលមកថែមទៀតណាបងប្អូនណាបាទប្រឹងរកហើយមានចូលមកថែមទៀតបាទថ្ងៃហ្នឹងអ្គួយច្រើនបងប្អូនឈឺចែកហ្នឹងព្រោះខ្ញុំជីកឡានមក3 4ថ្ងៃជាប់គ្នាបងប្អូនសម្រាប់តិចមែនតើដូចមកពីកំពង់ចាមហើយគេងគេងបានបន្តិចណាស់ខ្ញុំជីកទូទៅម៉ោង2:10បានគេងម៉ោង3ភ្ញាក់ រ pu ៀបចំខ្លួនមក៤ឡើងទៅប្រទៀមមានជ័យមកដល់មកពីប្រទៀមមានជ័យវិញវិលល្ងាចមកដល់ម្ពិញម៉ោង8កន្លះសម្យៈកន្លះម៉ោងរៀបចំឡើង9កន្លះបាទឥឡូវចាប់ផ្ដើមមួយគែងបើកផ្លែកលែងរួចនេះបងប្អូននេះឃើញព្រមព្រមមិនហើយឈឺចង្កេះព្រឹងលើមិនឈឺចង្កេះរៀងរួយខ្នងអញ្ចឹងក៏ឡើងឆោតិចទៅដើម្បីឲ្យគេហៅថាមានលៀបមានជ័យណាថ្ងៃនេះនេះខ្មៅអានីអានីត្បូងខ្មុំហ្នឹងមើលយូរអត់ទាន់ទៅណាឯងឯងត្រូវ ច <ti ូលពីយប់ដូចគ្នាទៅជាជាជោឯអ្នកចំការកស៊ូហើយក៏អត់ទាន់គេអញ្ចឹងបាទហើយអ្វីដែលសំខាន់គឺចង់ឲ្យបងប្អូនណាតាំងចិត្តឲ្យល្អតាំងចិត្តឲ្យសុបាយហើយធ្វើតាមលោកគ្រូមហាជុំទៅមានបានហើយតិចជុំឲ្យសុខសុបាយហើយហើយប្រឹងរផងណាបងប្អូនណាប្រឹងរអឺផងប្រឹងរផងណាលេខសំនាងជោគជ័យហើយ បបផ្សំទាំងយើងរលទៀតគឺយើងទទួលបានជោគជ័យហើយណាបាទដូចយើងឈឺអញ្ចឹងយើងទៅពេទ្យបានឆ្នាំពេទ្យមកលាបហើយយើងហាត់ប្រានបន្ថែមទៀតទៅយើងគោរពទៅតាមអវ័យដែលគ្រូពេទ្យប្រាប់ទៅគឺយើងទទួលបានលៀបទទួលបានជ័យហេងហេងហើយណាបាទហេងហេងគ្រប់គ្នាណាទាំងកូនប្រុសកូនស្រីណាខ្វេងខ្មាងកុមារាកុមារីចាស់ព្រឹត្តិការអីទាំងអស់គឺទទួលបានលៀបទទួលបានជ័យហើយ ហើយឲ្យដល់គ្រូមហាជុំចង់ជំរាបជូនដល់បងប្អូនកូនក្មួយទៀតថាចូលធ្វើចិត្តឲ្យត្រជាក់ដូចទឹកអមរិតហើយកុំខ្វល់នៅរឿងអ្នកតន្ត្រីកុំខ្វល់រឿងគេណាបាទកុំខ្វល់រឿងគេអូសារាវុធី90ហុលកូនជើញមកណែអូលោកគ្រូអញ្ជើញទៅសម្រាប់ទៅជប់ជ្រើសឲ្យអរគុណណាកូនអ្នកអាមរិតអើយស្រឡាញ់ណាកូនមាននិស្ស័យមាននិស្ស័យមួយគ្រូមហាជុំមែនកូនស្រីនៅ90ហុលនេះ បាទកូនស្រីកូនស្រីសារាវុធទី9ហុលនេះបាទបើខ្ញុំមានកូនស្រីខ្ញុំដាក់ឈ្មោះចឹងដែរសារាវុធទីចឹងខ្ញុំឆ្លាញ់ឈ្មោះហ្នឹងខ្ញុំជំរាបទងណាហើយបើសិនជាថាគិតរឿងល្អល្អទៅគុំគិតរឿងអក្រក់ណាផ្ទះមានទ្វាពីរទ្វាមួយទ្វាបើកទៅលៀមងក់ក្លិនស្អុយទ្វាមួយទ្វាផ្កាក្រអូបក្លិនពីដាវក្រអូប ហ <ion> <-able> ើយ <rapper> យ <singing> ើងយើងទាំងអស់គ <tarnic> <tarnic teeth> <tarnic> like ្នាយ <tarnic genome -ập> <tarnic cannedöd popcorn> <tarnic genucle> ើងដឹងថាស្វានេះទ្វាលិមួកទ្វាទ្វាផ្កាហើយយើងបើកទ្វាមួយណាយើងបើកទ្វាមួយណាបើយើងចង់បើកទ្វាចង់បានក្លិនករអូបចង់បានភាពរីករាយក្នុងចិត្តបើកទ្វាផ្កាទៅហើយបើចង់បានលិមួកអានឹងទៅបើកទ្វាលិមួកទៅអត់ប្រខំទេណាបាទហើយទៅបើកទ្វាលិមួកឲ្យស្អុយឯងរុយរោមកមិនល្អទេហើយបើបើកទ្វាផ្កាគឺ មានពីដោកោអូបដកទាំងហើមទៅស្រួលហើយណាអញ្ចឹងកុំភ័យឬខ្លួនឯងធ្វើរឿងល្អកុំខ្វល់ពីអ្នកដទៃខ្វល់ពីអ្នកដទៃខ្វល់រឿងអត់ប្រយោជន៍គេមានអីគេអីគេអីអាណាគេផោះអាណាច្ពាក់លុយច្ពាក់អីអាហ្នឹងរឿងរបស់គេទេកុំទៅ ខាល់ខំមិនអីមួយគេប៉ុន្តែឲ្យបើរឿងកំសត់ទូរគត់អីជួយទៅអត់លួយអត់កោស៊ីអីជួយទៅណាបាទជួយទៅជួយតាមសធាទៅមានតិចជួយតិចមានច្រើនជួយច្រើនទៅជួយឲ្យច្រើនទៅបាទទៅតាមលទ្ធភាពមិនជួយគេអត់ញ៉ាំខ្លួនឯងទេណាបាទដូចខ្ញុំអញ្ចឹងខ្ញុំនិយាយឲ្យនិយាយតិចខ្ញុំតសើតសើអ្នកដែលគេធ្វើប៉ុននោះឲ្យឯងធ្វើវាមិនបានដូចគេណាមិនបំមានក៏ធ្វើដូចគេដែរបាទ ការធ្វើបន់នេះមួយតើលះសិក្ដីកํานាញ់ការធ្វើបន់នេះមួយបងប្អូនតើលះនៅសិក្ដីកํานាញ់បើមិនជាយើងអត់លះនៅសិក្ដីកํานាញ់ទេអាហ្នឹងធ្វើអត់បានទេហើយបើអត់លះនៅកํานាញ់លុយ2លានដុល្លារស្មានតែហ៊ានចំដៃអីអាហ្នឹងលះនៅកํานាញ់ចឹងណាដូចអ្នកអុកញ៉ាលេងនៅវត្តត្រាចឹងក៏លះនៅកํานាញ់មិនបានគាត់ហ៊ានលះបង់លុយគាត់ណា ជ <laughs> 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 uh, bon qu ាង10លានដុល្លារណោតាំងពីជួយដល់រដ្ឋាភិបាលមកច្រើនជាគម្រូមួយល្អសំទុះណាដូចគេអាចដាក់ទឹកអីញ៉ាំថ្ងៃហ្នឹងឲ្យដូចលោកស្រីត្រីដាណាអីចឹងលោកជំទាវត្រីដាណាអីចឹងគាត់ធ្វើប៉ុនអមស្ទឺតែខ្ញុំឃើញគាត់ធ្វើគាត់ដើរចែកលុយដល់អ្នកសំស្បត្តិអ្នកអត់ទាំងសិល្បៈកទាំងមនុស្សចាស់ចរាទាំងអីហ្នឹងឃើញហ៎ក៏គេជួយគាត់ជួយគេ កូនគ្នៀក្បាស់អីអ្នកតន្ត្រីទៀតលោកជំទាវអុកញាសៀងច័ន្ទហេងណោះបាទពីណាទៀតអ្នកម្ដាយចឹកធោះហ៊ុនស៊ីណាតអ្នកម្ដាយចឹកធោះហ៊ុនស៊ីណាតបងអូនស្រីបង្កើតសម្ដេចដេជជោអូយគាត់ចិញ្ចឹមកុមារកំព្រៀនណោះបងប្អូនគាត់ចិញ្ចឹមកុមារកំព្រៀនណោះនៅសៀមរាបហ៎រាប់សិបអ្នក ហើយនិយាយពីថាធ្វើប៉ុនអញ្ចឹមកុមារកំព្រាឲ្យគាត់នៅយកអាម៉ោយអូច្រើនណាស់ដៃចែកកុមារកំព្រានៅទូទាំងប្រទេសហើយគាត់មើល Facebook កន្លែងណាអត់ណាគាត់វេបច្ច័យយកទៅជូនទៀតយកទៅជួយអូយអណិតប្រ hom បានទេជាតិជាមកស្ត្រីខ្មែរណាបាទខ្ញុំនិយាយត្រង់ហ្មងល្អណាស់ហើយកូនចៅណាប្របាក់វេទនីអីគាត់ជួយបានលោហត់បាទជួយណាស់ គ no ាត so ់មិនគិតទេហើយគាត់ឋានៈគាត់ខ្ពស់ណាស់ប្រອងហើយប្អូននាយករដ្ឋមន្ត្រីប៉ុន្តែកូនចៅប្រុសស្រីណាក៏ក៏គាត់ស្រឡាញ់ដូចកូនដែរបាទគាត់ស្រឡាញ់ដូចកូនហើយកូនខ្មែរទាំងអស់ហ្នឹងក៏ស្រឡាញ់គាត់ដែរបាទក្រុមគាត់ដូចអ្នកម្ដាយអញ្ចឹងក្រុមគាត់ដូចមដាយបកើអញ្ចឹងព្រោះគាត់ជួយយកអាសាអ្នកដុតីបាទ កិច្ចការសពប្រជាធិបតេយ្យគាត់ណាបាទបងប្អូនលេខ Facebook ឃើញហើយតាមែនថាអោខ្ញុំនិយាយនយោបាយអត់ទេណាខ្ញុំគ្រាន់តែទៅសើថាគឺថាបុគ្គលដែលមានទឹកចិត្តស្អាតស្អំសពប្រជាធិបតេយ្យបាទគាត់ជួយណាគាត់លះបង់ច្រើនណាទីមួយពេលវេលាទីពីរលុយកាក់ហើយលុយកាក់ទាំងអស់ហ្នឹងបាននៅពីណា มันបានមកពីការខិតខំប្រឹងប្រែងរកដោយខ្លួនឯងបាទអូយទសាគាត់ណាបាទទសាខ្ញុំប្រសើរមែនតែនណាបាទខ្ញុំលើកដៃ10នេះញ៉ៃមុខភ្លើងខ្ញុំទសាដោយចិត្តស្មោះខ្ញុំចង់ព្រឺសំបុលណាបាទហើយខ្ញុំប្រាថ្នាថ្ងៃណាខ្ញុំមានលុយច្រើនខ្ញុំធ្វើបន់ដូចគេដែរហើយប៉ុន្តែមិនមែនថាប្រាថ្នាឲ្យថ្ងៃណាមានលុយច្រើនធ្វើដូចគេឥឡូវអត់ធ្វើទេណាឥឡូវក៏ធ្វើដែរណា អបាយអត់បាននេះរឿងធ្វើប៉ុននេះវើយបងប្អូនណាបាទសំទុះវើយច្រឡំណាខ្ញុំនិយាយជាមួយកូនចៅមិញសំទុះណាគឺមានតិចធ្វើតិចទៅមានច្រើនធ្វើច្រើនទៅកុំចាំថាអូចាំមានលុយច្រើនចាំធ្វើសងខាអត់ទៀងទេបើវល់ដេកដេកទៅអឺដេកខ្យល់ប៉ាត់ចេតរួយបាត់មានអីធ្វើប៉ុនទៀតណោះអញ្ចឹងគ្រាន់តែប្រាថ្នាងៀងគ្រូមហាជុំថាចេះអឺមានលុយច្រើនដូចគេធ្វើប៉ុនដូចគេដែរហើយបាទ